ដោយឡែកព្រលឹងរបស់អ្នកកាហ្វេអ្នកដែលមានជំនឿនឹងអល់ឡោះនប៊ីបានបញ្ជាក់ថានៅពេលដែលវាលាចាកពីផែនដីនេះទៅចូលដល់ថ្ងៃគីយ៉ាម៉ាត់នោះស្លាប់នោះគឺមឡាយកាត់ចុះមកហើយមឡាយកាត់ដែលចុះមកនេះខុសពីបណ្ដាមឡាយកាត់មុនគឺមកទាំងអំណាចទាំងការថាមិនមែនជាអ្នកដែលមកស្វាគមន៍ទេគឺមកទាំងខឹងហើយមុខមាត់ខ្មៅមកជាមួយនឹងកណាត់ដែលយកពីនរកាមកហើយអ្នកមឡាយកាត់ដែលមកមកក្រុមមុននេះគឺអង្គុយឆ្ងាយពីមយិននឹងរហូតដល់មកយូរបន្ទាប់មកមកមឡកលមុតមកដល់ទួលនទីរបស់គាត់មកដល់ហើយគាត់អង្គុយនៅក្បែរនឹងឯងនឹងក្បែរក្បាលនឹងឯងដល់ម៉ោងរបស់វាគាត់បានអន្ទងប្រលឹងនោះថាអៃយ៉ាទូហានណាប់សុលខាមីសាអោប្រលឹងអាក្រក់អើយចេញមកអូខ្រូជីអ៊ីឡាសខតិមមីនអល់ឡោះវ៉ាហ្គ្ដាប់ចូលឯងចេញមកទៅរកកំហឹងរបស់អល់ឡោះនឹងការខឹងសម្បារបស់អល់ឡោះជាម្ចាស់ឃើញឯងខុសវាមុនចេញទៅរកសេដីការសំដោះប្រណីរបស់អល់ឡោះចេញទៅរកការរីដររបស់អល់ឡោះជាម្ចាស់អានេះគឺចេញមកចេញទៅរកកន្លែងអានេះត្រូវអាសាប់ដល់អល់ឡោះជាម្ចាស់មិនពេញចិត្តពេលហ្នឹងព្រលឹងនោះក៏ចាប់ផ្ដើមចេញមកហើយព្រលឹងតែចាប់ផ្ដើមចេញមកមិនមែនហូរដោយទឹកដោយនិយាយខាងដើមថាព្រលឹងរបស់អ្នកមានជំនឿទេគឺហូរមែនទេចាប់កត្រាក់ចេញមករហូតដល់នប៊ីយើងមូហាម៉ាត់សុលសាឡាមបានបញ្ជាក់ថាប្រៀបបានដូចជាចកដែកដែលយើងដោតសាច់អាំងណាមិនតើយើងឃើញយើងអាំងសាច់អ្នកបកែហូបសាច់ណាហើយយើងអាំងវាឆ្អិនហើយដល់ពេលយើងច្បូតចេញមកវាតឹងឬក៏វាស្រាវាធូរហើយមែនមកទាំងអស់ទេអាកំតិចក៏ជាប់នៅក្នុងអានឹងថែមទៀតធ្ងន់របៀបហ្នឹងឯងដោយលើកឡើងខាងដើមថាក្រាន់តែដកព្រលឹងរបស់អ្នកមានជំនឿឈឺចាប់ដោយនប៊ីបានរំលឹកចុះទម្រាំទាញកត្រាក់ដោយអ្វីដែលនប៊ីបានរំលឹកនេះតើវាឈឺប៉ុណ្ណាចឹងគ្មានវាសនាល្អទេសម្រាប់អ្នកដែលខ្ញុំរបស់អល់ឡោះដែលបំពេញលើច្បាប់របស់អល់ឡោះអត់មានវាសនាល្អទេដល់ដំណាក់កាលណាក៏មានវាសនាល្អដែរពេលដែលជួចេញមកនេះគឺម្លែកកាត់មិនបានលេងទេណាហើយរហូតដល់ថាមិនលេងទេហើយម្លែកកាត់ទាំងអស់ដែលនៅលើមេឃបានសួរបានដាក់លក្ខណៈទៅលើអាព្រលឹងរបស់អាក្រក់នេះឯងដាក់លក្ខណៈទាំងអស់ហើយមិនលេងទេរហូតដល់ខ្ចប់ជាមួយនឹងក្រណាត់ដែលមានធំក្លិនអាក្រក់ពីមកខ្ចប់ទុកយកទៅហើយក្លិននេះរហូតដល់នប៊ីថាសូម្បីតែក្លិនរបស់ខ្មោចសត្វឬក៏មនុស្សដែលស្លាប់ខ្មោចសត្វណាក៏មិនក្លិនដូចអាកណាត់ដែលយកពីនរកាមករុំញាវរបស់អ្នកដែលជាអ្នកដែលសេរិកនឹងអល់ឡោះឬក៏អ្នកដែលកាហ្វេនឹងអល់ឡោះជាម្ចាស់ដែរពេលដែលយកព្រលឹងនេះឡើងទៅលើបណ្ដាមឡាយកាត់ទាំងអស់មានតែដាក់បណ្ដាសាទៅលើព្រលឹងនេះហើយដល់ពេលទៅដល់មេឃខាងលើគេអត់បើកទ្វារមេឃទទួលឲ្យឡើងទៅលើទេឃើញទេរហូតដល់បញ្ចុះមកខាងក្រោមវិញអញ្ចឹងបានជាអល់ឡោះហូសុបហើយជាម្ចាស់ទ្រង់បានមានបន្ទូលនៅក្នុងសូរ៉ាអាលអ៊ីរ៉ាហ្វអាយ៉ាទី40ថាឡាទូហ្វតហូលហុមអបវ៉ាបុសសមាវ៉ាឡាយ៉ាដខូលូនលជនណាហតតាយ៉ាលីយ៉ាលជមលូហ្វីសមិលឃីយ៉ាបមានន័យថាគេមិនបើកមេឃទ្វារមេឃនឹងដើម្បីទទួលស្វាគមន៍អពលឹងទាំងអស់នេះទេហើយវាក៏មិនអាចចូលសូរ៉ាកាបានដែរប្រសិនបើវាអាចចូលសូរ៉ាកាបានលុះត្រាតែសត្វអន្តើនេះអាចចូលទៅក្នុងរុនមជុលបានអានឹងបានចូលបានសួរថានេះជាការបដិសេធដែលមិនមានភាគរយតតែសោះអន្តើណាទៅចូលក្នុងរុនក៏គួនមជុលបានអញ្ចឹងអល់ឡោះចង់និយាយថាបដិសេធអាខ្ញុំដែលកាហ្វេអល់ឡោះដាច់ខាតអត់ឲ្យចូលសូរ៉ាកាទេទាំងអល់ឡោះធ្វើម៉េចថាអុកទូវូគីតាបស៊ីជីនហ្វីអរ៉េសូហ្វឡាចូលឯងកត់ត្រាកំណត់ត្រាលើរស់នេះទៅហើយដាក់វាអាស៊ីជីកន្លែងនេះមានន័យថាបញ្ជីដែលនៅបាតដីនៅខាងក្រោម
ជើងសូរ្យគ្រាសនៅខាងលើបញ្ជីរបស់អ្នកនេះខាងក្រោមដែរនៅខាងក្រោមហើយបាននបីថាទីថានៅពីនេះហើយដែលយើងបង្កើតវាពីដីហើយវាស្លាប់ទៅវិញទៅជាដីហើយយើងនឹងពង្រស់វាជាដីអញ្ចឹងរស់របស់វានៅក្នុងដីនេះឯងព្រោះគ្មានមិនអាចមានឱកាសឡើងទៅលើទៀតឲ្យឡើងទៅលើទេអញ្ចឹងសូម្បីតែកលែងដែលត្រូវនៅសម្រាប់រស់អ្នកទាំងពីររវាងអ្នកមានជំនឿនិងអ្នកដែលអត់មានជំនឿគឺខុសគ្នាហើយអញ្ចឹងដុនយ៉ានេះក៏ខុសគ្នាដែររវាងអ្នកដែលធ្វើអ៊ីបាដាតនិងអ្នកដែលមិនធ្វើអ៊ីបាដាតគឺខុសគ្នាដូចគ្នាដូចគ្នាអញ្ចឹងពេលនោះពេលដែលរស់ដាក់ទៅក្នុងដីវិញនឹងមានដាក់ទៅក្នុងមយិតដែលបណ្ដឹងនឹងដឹងខ្លួនរហូតដល់ម្លាយកាត់មកសួរហើយដូចរូបភាពខាងដើមប៉ិនម្លាយកាត់មកសួរក៏ឆ្លើយរួចឬអត់អញ្ចឹងម្លាយកាត់ទាំងពីរដែលមកសួរនេះគឺរូបភាពអាក្រក់មានរូបរាងរបស់គាត់អាក្រក់មានកំណាចហ្មងណាហើយពុំមានហ្មងឲ្យឡើងអង្គុយក៏ឡើងអង្គុយហើយសួរថាម៉ាន់រ៉ាប់ប៊ូកាហ្វាយកូលហាហាឡាអដ្រីចឹងមួយយត់ដែលអត់មានអ៊ីម៉ានខ្លួនខ្លួនឆ្លើយគេសួរថាណានាម្ចាស់របស់ឯងគាត់បានឆ្លើយអឺអត់ស្គាល់ទេព្រោះនៅដុនយ៉ាគាត់មិនស្គាល់ម្ចាស់របស់គាត់ផងរឿងអីថ្ងៃអាខិរ័តគាត់ស្គាល់កើតអត់កើតទេវាជារឿងមួយដែលមិនត្រូវបដិសេធទេវាជារឿងពិតពេលដែលយើងស្គាល់អល់ឡោះនៅដុនយ៉ាតាមរយៈការធ្វើអ៊ីបាដាតក៏យើងអាចស្គាល់អល់ឡោះនៅថ្ងៃអាខិរ័តដែរនៅក្នុងពុទ្ធដែរដល់អានេះមិនស្គាល់ចឹងគាត់ឆ្លើយអឺអត់ស្គាល់ទេហ្វាយកូលានីឡាហូម៉ាឌីនូកាសួរទៀតថាសាសនារបស់ឯងសាសនាអី فَيَقُولُ هَا لَا أَدْرِي អត់ស្គាល់បានអីស្គាល់មិនដែរសម្រាប់យ៉ាងផងបានអីស្គាល់បើមិនដែរធ្វើនៅអ្វីដែលស្លាប់មកគាត់ប្រើផងអត់ស្គាល់ទេសាសនាអ៊ីស្លាមរបស់ខ្លួនចឹងគាត់ឆ្លើយទៀតថាម្លាយកាត់សួរចំណុចទី3ថាបរោះដែលគេតែងតាំងឲ្យដឹកនាំតែឯងនេះតើជាអ្នកណា فَيُقَالُ مُحَمَّدُ فَيَقُولُ هَا لَا أَدْرِي سَمِعْتُ النَّاسَ يَقُولُ ذَلِكបាទខ្ញុំមកស្គាល់ទេប៉ុន្តែខ្ញុំក្រាន់តែឮគេថាមូហាម៉ាត់អីយ៉េវាសំហើយអ្នកខ្លះមូហាម៉ាត់ប្រើយ៉ាងម៉េចអត់ប្រូនធ្វើតាមទេមានតែធ្វើខុសដល់ថ្ងៃក្រោយទៅទទួលស្គាល់មូហាម៉ាត់យ៉ាងម៉េចឮតែគេថាគាត់ថាឮតែគេថាអត់ស្គាល់ទេអញ្ចឹងវាអស់ហើយអស់សេចក្តីហើយ ហ្វាយូកាលូឡាដរៃតាវ៉ាឡាតាឡូតាហេតុអីបានជាដែរមិនស្គាល់ដោយសារណាឯងមិនដែរធ្វើអាបការពិតសោះហើយហេតុអីបានជាអ្នកឯងមិនស្គាល់ក៏អ្នកឯងមិនដែរសូត្រអាកូរ៉ានសូត្រគីតាបរបស់អល់ឡោះផងហ្នឹងបានឯងស្គាល់អញ្ចឹងពេលហ្នឹងគឺគេបានរំលឹកប្រាប់ឬគឺក៏សំឡេងមួយពីភ្លើពីលើមកថាបើកទ្វារនរកាឲ្យវាឃើញទៅបើកទ្វារនរកាឲ្យវាឃើញទៅអញ្ចឹងកំដៅនរកាគេហៅមានហេរីហាវ៉ាស៊ូមូមីហាវ៉ាយូដៃយ៉ាគូអាឡៃហ៊ីកាប្រូហូកំដៅនរកាក៏ភីងមកដល់វាហើយអាជាតិពុលរបស់នរកានឹងក៏ឡោះឲ្យមកដល់ហើយគូវតនេះគឺជើងអៀនរហូតដល់នប៊ីថាចលោះចឹងជំនីណាវាពៀតណាខុសគ្នាពីអ្នកដែលមានជំនីគឺទលៀនរហូតដល់ចឹងជំនីចលោះគ្នាចាប់ពីនឹងមកមានរូបអាក្រក់មួយមកឈរពីខាងមុខហើយអានោះមកមិនមកស្វាគមន៍ដោយម្នាក់សមាជិកទី1ទេមកដល់ថាសូមឯងទទួលយកបាបកម្មអ្វីដែលឯងបានសាងមិនមិនមិនរីរ៉ាប់អាក្រក់ទាំងអស់រហូតដល់មយិតនឹងសួរថាណៃជាអ្នកណាមុខមាត់អាក្រក់ណាស់ខ្ញុំមិនដែរស្គាល់ទេអញ្ចឹងបានរួមនឹងឆ្លើយថាអញនេះហើយជាអាម៉ាល់អាក្រក់របស់ណៃអំពើម៉ាក់សៀរបស់ឯងអញ្ចឹងឯងសូមស្បាត់នឹងអល់ឡោះចុះថាពេលនៅដុនយ៉ានេះឯងរឿងទៅធ្វើតអាចទៅអល់ឡោះយឺតណាស់តែបើធ្វើប៉ម៉ាក់សៀរលឿនមកអញ្ចឹងអារូបនោះវាឆ្លើយចឹងសាក់សីគឺមានគ្រប់ជ្រុងទាំងអស់មិនតនៅលើស្មារបស់យើងគឺមាន2ហើយ
ណាប់កត់ត្រាល្អនិងអាក្រក់អវយវៈយើងក៏ជាស័ក្តិដីដែលយើងដែរក៏ជាស័ក្តិដែរចឹងមានកន្លែងណាដែលតុលួចទៅណាបានមីលួចទៅណាបានវាអត់បានទេចឹងថ្ងៃក្រោយចេញមកទាំងអស់ហ្នឹងតែដល់ទៅពេលអញ្ចឹងទៅគឺម្លែកកាត់នេះគឺមានញញួរធំមួយញញួរធំនឹងដៃនឹងប្រសិនបើវាយណាពីថាបើសិនជាវាយភ្នំណាភ្នំនឹងរៀបទៅដីបើវាយណាមកញញួរហ្នឹងបើវាយវារៀបដល់ដីហើយវាយបកុលនេះរហូតដល់គេហៅថាវាយគេហៅវាយមិនស្លាប់ណាទៅទទួលទណ្ឌកម្មនេះរហូតដល់ថ្ងៃកាត់សេចក្តីអញ្ចឹងណាពីថាសំឡេងស្រែកនេះគឺឮទាំងអស់មកដុនយ៉ានេះលើកលែងតែមនុស្សនឹងយិននេះដែលអត់លើមានន័យថាប្រសិនបើអល់ឡោះឲ្យមនុស្សនឹងយិនលឺណាដូចនិយាយខាងដើមអញ្ចឹងភ្លៀងមិនក៏ត្រូវមកមិនសិតទួនបាត់រីដែរប៉ុន្តែបើអត់លឺណាប៊ីថាបើអញសុំឲ្យគេឲ្យលឺបានណាសុំបានណាអញ្ចឹងមានន័យថាទាំងអស់នេះវារីរឿងអាកំបាំងមួយបើយើងជឿនឹងអ្វីដែលនប៊ីមូហាម៉ាត់សុសឡាមដែលជារ៉ាសូលរបស់យើងប្រាប់រឿងជឿនឹងអ្វីដែលអល់ឡោះជាម្ចាស់ម្ចាស់ប្រាប់យើងជិតត្រូវតែអនុវត្តតាមតែបើសិនជាយើងចាំនឹងឃើញនឹងភ្នែកក្បាលពោះពេលព្រោះអ្នកខ្លះក៏ថាអញ្ចឹងយើងឃើញតែកបោយកទៅទុកបាត់ស្ងាត់ជើងមានដែរមកប្រាប់វិញណាអញ្ចឹងគេថាអត់មានទេតែស្លាប់ហើយគឺចាប់ហើយមិនអាចទេជំនឿសាសនាអ៊ីស្លាមដូចអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ហ្នឹងអញ្ចឹងពេលហ្នឹងនប៊ីឲ្យម្លាយកាន់ឲ្យឃើញពីនរកាមកហើយតនកម្មរបស់គាត់នៅក្នុងភ្នំគឺចាប់ផ្ដើមមានរហូតហើយពេលហ្នឹងគាត់និយាយថាម៉េចមិនយ៉ាងនិយាយថាម៉េចហើយរ៉ាប់ឡាទុកវិមិសាអល់ឡោះជាម្ចាស់កុំអាលឲ្យដល់ថ្ងៃកិយាម៉ាត់អីខុសគ្នានៅទី1ពួកដល់ថ្ងៃគីយ៉ាម៉ាត់អានោះបានចូលសូលគឺអូតូម៉ាទិករហូតដល់ហ្មងដល់ថ្ងៃនេះកាន់ដល់ថ្ងៃគីយ៉ាម៉ាត់កាន់តែធ្ងន់ចឹងហេតុនេះរបស់នប៊ីយើងមូហាម៉ាត់សុសឡាមនេះគឺមានរីវ៉ាយ៉ាត់នៅក្នុងអ៊ីម៉ាមអាហ្មាត់គឺក្នុងគីតាអប៊ូដាវូតហើយជាហាឌីសដែលសោះហេះត្រឹមត្រូវដែលបញ្ជាក់ប្រាប់អំពីដំណើររឿងនេះហើយយើងឃើញថាដំណើររឿងរបស់ពលឹងរបស់អ្នកទាំងពីរនេះទាំងពីរប្រភេទនេះគឺខុសគ្នារវាងអ្នកមានជំនឿនិងអ្នកដែលអត់មានជំនឿហើយទីកន្លែងក៏ខុសគ្នាដែរហើយវាសនាក៏ខុសគ្នាដែរព្រោះដោយសារការប្រតិបត្តិនៅទុនយ៉ានេះដូច្នេះជាសរុបសេចក្តីមកវិញនឹងគិតថាអ្វីដែលជាការដាស់តឿនរំលឹកគ្នាតាមរយៈហេតុនេះគឺបំណងចង់ឲ្យយើងទាំងអស់គ្នាទាំងលិនទាំងបីទាំងតក់នេះយើងប្រឹងប្រែងធ្វើអ៊ីបាដាតចំពោះអល់ឡោះទោះបីតិចក្តីច្រើនក្តីយើងប្រឹងប្រែងអាណាដែលជាកាតព្វកិច្ចគឺចាំបាច់ត្រូវតែធ្វើហើយការបន្តបន្សំផ្សេងផ្សេងដែលយើងមានលទ្ធភាពគឺគប្បីត្រូវតែធ្វើនេះកុំធ្វើប្រហែលសោះពេលវេលារបស់យើងខ្លីណាស់ខ្លីណាស់មីមីអ្នកខ្លះបាន70ឆ្នាំអ្នកខ្លះបាន80ឆ្នាំអានឹងថាច្រើនមកឥឡូវនោះអ្នកខ្លះអត់ទាន់បានឃើញពលឺថ្ងៃផងទៅវិញបាទអ្នកខ្លះកំពុងតែពេញវ័យបំដាយកំពុងតែស្រឡាញ់កូនទៅវិញបាទវាជារឿងមួយដែលយើងមិនអាចគ្មានណាមួយដឹងបានអត់មានណាមួយដឹងបានទេអូអញ្ចឹងហើយបានជាពេលវេលាទុនយ៉ានេះខ្លីដូចជាមានហាទេសមួយប៉ុន្តែអ៊ូឡាម៉ាខ្លះថាជាហាទេសមួយដែលដូអ៊ីហ្ប៉ុន្តែលិនកណ្ដាលមកដើម្បីជាបង្ហាញថាពេលវេលាគឺខ្លីគឺនោះគឺតាក់ទងនឹងនប៊ីនូហ៍អាឡៃសាឡាមយើងដឹងហើយថានប៊ីនូហ៍អាឡៃសាឡាមអាយុរបស់គាត់ប្រហែលគឺ950ឆ្នាំពេលដែលម្លាយកាត់មហោនញាវាគាត់ណាសួរថាយ៉ាងម៉េចដែរឌុនយ៉ានេះគាត់ថាប្រៀបបានដូចជាផ្ទះនឹងមានទ្វារ2ចូលពីខាងនេះចេញខាងនេះមានតែវាលឿនហើយគាត់950ឆ្នាំគាត់ថាលឿនហើយដល់យើង70យើងថាយូរអរថាបានប៉ុន្តែទេនេះអ៊ូឡាម៉ាថាជាដូអេមិនអាចយកមកធ្វើបានទេប៉ុន្តែគាត់តែចង់ប្រៀបធៀបថាពេលវេលាគឺវាលឿនចឹងឯងសម្រាប់អ្នកដែលអាយុច្រើនក៏ថាក៏គាត់លឿនដែរអានេះសម្រាប់អ្នកមានជំនឿអ្នកមានជំនឿពេលវេលាមួយនាទីនេះយើងស្ដាយណាស់ក្រែងនោះវាអត់តាន់តែពេលខាងមុខ
ចឹងបានសាហាបរបស់នប៊ីយើងមូហាម៉ាត់សាសឡាមនៅពេលដែលគាត់សម្បែងយ៉ាងសុហូតហើយគាត់សុំពីអល់ឡោះឲ្យទុកជីវិតដល់អត់តាន់អាសាពេលដែលសម្បែងយ៉ាងអាសាហើយគាត់សុំពីអល់ឡោះដើម្បីទុកជីវិតអត់តាន់មង្រិបមង្រិបអ៊ីសាគឺដូចគ្នាប៉ុណ្ណឹងគាត់សុំរហូតឃើញទេចឹងយើងមិនអាចយកភាពមួយທາງចាំលិនចាស់ទៅចាំធ្វើអ៊ីបាដាតក្រែងលោកវាមិនដល់ហ្នឹងហើយមានអ៊ីស្លាមណាដែលអនុញ្ញាតថាចាំចាស់ចាំធ្វើអ៊ីបាដាតអត់ទេដល់អាយុត្រូវតែធ្វើព្រោះការធ្វើនេះគឺដើម្បីខ្លួនយើងរៀននេះខ្លួនអញ្ចឹងបើមិនខំមិនបានបើលិនខំលិនបានមិនអាចចែករំលែកគ្នាបានទេការងារនេះនៅទុនយ៉ាយើងអាចចែករំលែកប្រាក់គ្នាខ្ចីគ្នាបានតែអាម៉ាល់មិនអាចខ្ចីបានទេឬក៏តក់ថាំងមិនទៅមុនចាស់យកអាម៉ាល់លិនទៅមុនចាំលិនធ្វើតាមក្រោយអត់ទេបងណានៅនឹងហើយអញ្ចឹងចំណុចនេះយើងគួរតែគិតឲ្យបានច្រើនជាប្រចាំដើម្បីឲ្យជំរុញទឹកចិត្តរបស់យើងទៅធ្វើអ៊ីបាដាតចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាចែកលឹងគិតថាលឹងសុំចូលរួមបនិកចុះដើម្បីក្រែងលោដូចទួនគាត់ប្រកាសនេះថាក្រែងលោមានអីជាសំណួរតិចតួចខ្លះទៀតពួកហ្នឹងត្រូវទៅវិញដែរនេះហ៎សឡាំ